ករណីស្រីស្អាតបាក់រថយន្តបុកមនុស្សស្លាប់ចំនួន 2 នាក់ហើយបណ្ដាលឲ្យរងរបួសចំនួន 3 នាក់នៅខណ្ឌឫស្សីកែវគឺតុលាការសម្រេចផ្ដន្ទាទោសឲ្យជាប់គុកតែត្រឹម 3 ខែប៉ុណ្ណោះ យោងតាមប្រភពពីមន្ត្រីជាន់ខ្ពស់របស់ពន្ធនាគាររាជធានីភ្នំពេញបានដឹងថាស្រីស្អាតដែលបានបើករថយន្តបង្កគ្រោះថ្នាក់ចរាចរណ៍និងត្រឡប់មកបុកមនុស្សស្លាប់ចំនួន 2 នាក់នៅរងរបួស 3 នាក់ក្នុងនោះរួមមានទាំងសមាជិកផងកាលពីចុងឆ្នាំ 2015 ឥឡូវនេះត្រូវបានដោះលែងឲ្យមានសេរីភាពវិញហើយកាលពីចុងសប្តាហ៍កន្លងទៅនេះបើតាមលោកពេជ្រយន្តប្រធានពន្ធនាគារពេស៊ីជនជាប់ចោតមានឈ្មោះរ៉ូនី សេរីវឌ្ឍនាភេទស្រីអាយុ22ឆ្នាំជានិស្សិតមានទីលំនៅនៅផ្ទះលេខ42ផ្លូវលេខ15សង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខត្រូវបានលោកឡុងកែភិរមចេញសាលក្រមលេខ416ខចុះថ្ងៃទី4ខែមីនាឆ្នាំ2016ដាក់ពន្ធនាគាររយៈពេល1ឆ្នាំនិង6ខែតែត្រូវអនុវត្តទោសត្រឹមតែ3ខែប៉ុណ្ណោះ ក្រោមបទចោតប្រកាន់បើបដដោយធ្វើប្រហែកជាខ្ជាមិនប្រុងប្រយ័ត្នបណ្ដាលឲ្យស្លាប់មនុស្សដូច្នេះជនជាប់ចោតត្រូវដោះលែងឲ្យមានសេរីភាពកាលពីថ្ងៃទី11ខែមីនាឆ្នាំ2016មកម្លេះ បយងទៅតាមមាត្រា 85នៃច្បាប់ចរាចរណ៍ផ្លូវគោកថ្មីករណីនេះជនជាប់ចោតអាចប្រឈមនឹងការផ្តន្ទាទោសដាក់ពន្ធនាគារពី2ឆ្នាំទៅ5ឆ្នាំនិងពិន័យជាប្រាក់ពី10លានរៀលទៅ25លានរៀលប្រសិនបើគ្រោះថ្នាក់នោះបណ្តាលឲ្យមានមនុស្សស្លាប់ច្រើននាក់ប៉ុន្តែអ្វីដែលគួរឲ្យចម្លែកនោះគឺចៅក្រមជំនុំជម្រះគឺលោកឡុងកែសភិរមបានសម្រេចផ្តន្ទាទោសជនជាប់ចោតទៀបជាងការកំណត់របស់ច្បាប់ ចរាចរណ៍ថ្មីនេះករណីនេះអេអិនអិនមិនអាចស្វែងរកការបំភ្លឺពីលោកចៅក្រមឡុងកែសភិរមបានទេនៅព្រឹកមិញនេះគុណប្រាកដថាកាលពីវេលាម៉ោង 7:15នៅដប់ប្រាំនាទីយប់រំលងអាធ្រាត្រឈានចូលថ្ងៃទី10ខែធ្នូឆ្នាំ2015នៅចំណុចផ្លូវជាតិលេខ5ក្រមទី4ភូមិឃ្លាំងសាំងសង្កាត់ឫស្សីកែវ មានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងបង្កឡើងដោយរថយន្តម៉ាកកាមេរីឆ្លាមមួយគ្រឿងដែលបើកបរដោយនិស្សិតស្រីម្នាក់ក្រោយពីបង្កគ្រោះថ្នាក់រថយន្តបង្កក៏បានត្រឡប់មកក្រោយវិញរួចក៏បុកបន្ថែមទៅលើជនរងគ្រោះជិះម៉ូតូចំនួន 2 នាក់បណ្ដាលឲ្យស្លាប់ម្នាក់និងកន្លែងនិងម្នាក់ទៀតស្លាប់នៅឯមន្ទីរពេទ្យចំណែកឯមនុស្ស 3 នាក់ទៀតដែលពីរនាក់ជាសមាជិកចុះទៅអន្តរាគមន៍បានរងរបួស